សូមជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់កម្មវិធីតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាកញ្ញាសុភ័ក្រកោសមាហើយគេទីប្រឹកពេញ Facebook រឿងម ਤੀ សឡើងថ្លៃលោកអ្នកបច្ចុប្បន្ននឹងឲ្យថាទីផ្សារកម្ពុជារបស់យើងពេលនេះគឺមានហាងឆេងខ្លាំងណាស់ផ្លែម ਤੀ សគឺឡើងថ្លៃ1គីឡូរហូតដល់ទៅ30,000រៀលពេលនេះកញ្ញាសុភ័ក្រកោសមាបានហៅគេខ្ទឹកគ្មានសល់ពីទីប្រឹករឿងម ਤੀ សឡើងថ្លៃតើមានអន្តរាយ៉ាងណាខ្លះ សូមព្រះវិមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទព័ត៌មាននេះខ្ញុំតែមុននឹងព័ត៌មាននេះចេញកាន់តែលប់អាចសូមព្រះវិមិត្តចុច Subscribe និង Like ឲ្យ Channel ជាខ្ញុំម្នាក់មួយផងកញ្ញាសុភ័ក្រកោសមាគឺជាតារាចម្រៀងនិងជាវិធីករណីដល់ពកែវោហាសាសាមិនចេះរេងស្គួតដែលទទួលបានការគ្រប់ត្រួតយ៉ាងច្រើនវិទ្យុសារនិកជនក្នុងមុតមុតយុវវ័យតារាស្រីសម្បុលចាសម្បុលស្រអែមរូបនេះមានសមត្ថភាពខ្ពស់សម្បូរបែប ទាំងការជិងការសម្ដែងនិងជាវិធីករណីដល់ប៉ុនប្រសពខាងកម្លាំងស្ងួតពិសេសថែមទាំងមានភាពរវាយរាយតទៅកាន់មនុស្សជំនួញខ្លួនផងដែរក្នុងដើកាលពីពេលថ្មីថ្មីនេះមហាជននាំគ្នាភញផ្អល់និងស្រឡាំងកាំងយ៉ាងខ្លាំងក្រោយឃើញសុភ័កកោសមាឡាយវីដេអូស្រែកក្តែងក្តែងប្រកាសថានឹងហេកគេតារាចម្រៀងស្រីដែលកំពុងតែទទួលបានការគ្រប់ត្រួតយ៉ាងខ្លាំង គឺកញ្ញាទេបើប្រឹកខ្ទេចគ្មានសល់ឲ្យផ្អោល Facebook អ្នកគ្រប់តរនាំគ្នាខមមិនពេញ Facebook ដោយក្នុងនោះកញ្ញាសុភ័ក្រកោសមាបាននិយាយមូលហេតុដែលធ្វើឲ្យមតិឡើងថ្លៃរាល់ថ្ងៃគឺដោយសារតែទេបើប្រឹកទាំងអស់គឺប្រុសតែនាងឆ្លៀកពាក់ខោអាវសុតតែម្ទេនឹងយកមតិមកតបតែងខ្លួនទើបមតិឡើងថ្លៃខ្លាំងបែបនេះដូចជាចាកញ្ញាសុ ទេបប្រឹកបានឡើងក្នុងកម្មវិធីអន្តរជាតិរបស់ស្មាតគឺស្លាកពាក្យឈុតតែងខ្លួនស្រុតតែម្ដេគឺយកមកទីមកធ្វើជារូបរបស់ខ្លួនធ្វើឲ្យទីផ្សាររបស់ម្ដេមានហាងឆេងខ្លាំងណាស់នេះគឺជារឿងរ៉ាវទាំងអស់ធ្លាក់មកលើកញ្ញាទេបប្រឹកដោយសារតែទេបប្រឹកឧបសាស្លាកពាក្យម្ដេនឹងលើកតម្កើងម្ដេខ្លាំងណាស់ បអហាររបស់ទេបប្រឹកវិញកញ្ញាសុភ័ក្កោសមាថាញ៉ាំសិតតែមតិះទាំងចានទាំងចានតែម្ដងហើយធ្វើឲ្យមតិះឡើងថ្លៃកប់កដងតែម្ដងតើកញ្ញាទេបប្រឹកបានឮទេអំពីរឿងរ៉ាវរបស់ខ្លួនដែលកញ្ញាសុភ័ក្កោសមាបានឡាយវីដេអូស្រែកក្តែងក្តែងនេះថាជាកំហុសរបស់ទេបប្រឹកដែលយកមតិះធ្វើជារូបស្លៀកពាក់ធ្វើឲ្យមតិះឡើងថ្លៃនោះចាដូច្នេះអតីតព័ត៌មានពាក្យតឹងតឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹង តាមដើម្បីស្រູ້ក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមប្រយមិទ្ធចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា